ចាប់ប្រិមត្តរទស្សនិកជនយកបន្តមកចាក់បារម្ភជាមួយនឹងព័ត៌មានកំសាន្តជាតិជាបន្តដែលពាក់ព័ន្ធទៅនឹងតារាចម្រៀងប្រុសដែលមានឈ្មោះល្បីគឺលោកខេមនៅក្នុងផលិតកម្មGalaxy លោកខេមដែលជាក្របិច្របស់ផលិតកម្មGalaxy នៅវត្រានៅពេលនេះគឺបានសាកល្បងនៅក្នុងការបើកចំនួនរបស់លោកកាពីពេលថ្មីៗកន្លងទៅនេះដែលបានបើកនៅអាជីវកម្មដំបូងដែលអាជីវកម្មមួយនេះបានប្រើប្រាស់នៅដើមទុនរហូតដល់ទៅជាង 200,000 ដុល្លារឯណោះមកចំនួនដំបូងរបស់លោកខេមមិនមែនតែជាអចលនទ្រព្យដោយម្ចាស់ផលិតកម្មរបស់ខ្លួននោះឡើយ លោកខេមគឺបានបើកនៅអាជីវកម្មជាភោជនីយដ្ឋានផាប់លក្ខណៈស្តង់ដារមួយនៅរាជធានីភ្នំពេញតារាចម្រៀងល្បីឈ្មោះរូបនេះគឺបានថ្លែងប្រាប់ឯកដឹងថាមូលហេតុនាំឲ្យលោកសម្រេចចិត្តបើកនៅភោជនីយដ្ឋានឬក៏ផាប់នេះគឺក៏ព្រោះតែលោកគិតថាខ្លួនចង់មាននៅមុខរបរបន្តបន្សំមួយក្រៅពីអាជីពសិល្បៈត្បិតអីទៅថ្ងៃអនាគតមិនអាចពឹងទៅលើអាជីពសិល្បៈតែមួយមុខនោះឡើយ លោកខេមបានបង្ហាប់ឯកដឹងថាTNY Restaurant ដែលខ្លួនហ៊ានវិនិយោគលើកដំបូងនេះបានបើកក៏ដូចជាប្រើប្រាស់នៅដើមទុនរហូតដល់ទៅជាង20ម៉ឺនដុល្លារមកចំនួនមួយនេះមិនមាននៅការចូលរួមពីនរណាម្នាក់មួយឡើយគឺមុខរបរលោកផ្ទាល់ប៉ុន្តែនៅក្នុងនោះមានការប្រឹក្សាពីបងប្រុសរបស់លោកម្នាក់ដែរ ការសម្រេចជ្រើសរើសទីតាំងក្បែរវត្តសម្រាប់អណ្ដែតមកផ្ដាំនៅអាជីវកម្មលើកដំបូងនេះ ខេមបានសិក្សាជាច្រើនឆ្នាំនិងល្អអន់ដែលលោកយល់ថាតំបន់នោះមាននៅអាជីវកម្មជាច្រើនប៉ុន្តែអាជីវកម្មបែបកំសាន្តផាប់ដែលមានបរិយាកាសល្អស្ដាប់ចម្រៀងស្ដាប់ភ្លេងដែលយុវវ័យសម័យនេះមាននៅការចាប់អារម្មណ៍ច្រើនមិនទាន់មាននៅការបើកនៅឡើយនោះទេដូចនេះការបើកនៅទីតាំងនេះវាពិតជាស័ក្តិសមនិងផ្ដល់នូវភាពងាយស្រួលជូនទៅដល់អតិថិជនដែលមានបំណងចង់កំសាន្តសប្បាយនិងមិនចាំបាច់ធ្វើដំណើរចូលទៅក្នុងក្រុងនោះឡើយ លោកខេមបានបញ្យល់នៃពាក្យTNY Restaurant មានន័យថា Thank you អរគុណដែលពាក្យមួយនេះមនុស្សគ្រប់គ្នាតែនិយាយជាការថ្លែងអំណរគុណនិងជាពាក្យគួរសមមួយTNY Restaurant បានបើកទទួលអតិថិជនសាកល្បងប៉ុន្មានថ្ងៃមកហើយឃើញថាមានការគាំទ្រច្រើនភ្ញៀវកិត្តិយសដែលមានបំណងរៀបចំនៅពិធីខួបកំណើតនិងកម្មវិធីជប់លៀងផ្សេងៗនិងទទួលបានការបញ្ចុះតម្លៃយ៉ាងពិសេសជូនផងដែរ ទន្ទឹមជាមួយនឹងគ្នានោះលោកខេមក៏បានស្នើទៅដល់អ្នកគាំទ្ររបស់លោកជាពិសេសបងប្អូនដែលរស់នៅក្បែរនោះមេត្តាជួយគាំទ្រទៅដល់អាជីវកម្មថ្មីរបស់លោកឲ្យបានច្រើនកុះកុះផងដែរ